ូមអនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូននិងប្រិមមទាំងអស់គ្នាពិសេសសុភិបរបស់សុភិបនារីគ្នាយើងដែលជាអ្នកស្លាញ់បច្ចេកវិទ្យាវត្តត្រឡប់មកកាន់ Winwon Tech សាជាថ្មីនៅក្នុងវីដេអូថ្មីអញ្ចឹងវីដេអូយើងឥឡូវនេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅនឹងយកអំពីទូរស័ព្ទដែលកំពូលជំនាន់ថ្មីដែលត្រូវប្រកាសចេញបានប្រហែលថ្ងៃហើយជាស្មាតហ្វូនកំពូលដែលជាប់ឈ្មោះក្នុងតារាង DxO Mark ដែលមានកាមេរ៉ាល្អបំផុតប្រចាំនៅដើមឆ្នាំ2023នេះហើយវាគឺជា Honor Magic 5 Pro ស្មាតហ្វូនកំពូលជំនាន់ថ្មី2023របស់ Honor ដែលបំពាក់ជាមួយនឹង Spec ខ្លាំងកប់ចុងក្រោយហើយល្បីថាមានកម្លាំងខ្លាំងក្លាលើសគេប៉ុន្តែវាប្រហែលជាមិនខ្លាំងជាងអ្នកតកៅទេបងប្អូនគឺប្រហែលខែចុងក្រោយនេះអ្នកតកៅគឺខ្លាំងមែនទែនសូម្បីតែបងប្រុសព្រមសំណាងកីឡាករបដាខ្លាំងលំដាប់ប្រទេសយើងក៏នៅតែចាញ់ក្រុមថ្មីដៃអ្នកតកៅដែរ23ខែណាដឹងទេ23ខែតកៅជីបាន23ចឹងហើយ23ខែតកៅវាផ្លែងតិចហើយថោះថាសុកកាងកាងសំណាងវាគេចេះ23កាងសុកខ្ញុំកាងសំណាងចេះមើលប្រជុំហ្នឹង23ខែតកៅណាអញ្ចឹងប្រិមិត្តទាំងអស់គ្នាក៏ដូចជាបងប្អូនគ្នាយើងមួយចំនួនដែលជាអ្នកតាមតាមគ្រប់តរក៏ដូចជាតាមដានព័ត៌មានអំពី smartphone ថ្មីថ្មីប្រកាសជាបានជ្រាបហើយកាលពីប្រហែលថ្ងៃមុនក្រុមហ៊ុន Honor Global គេបានប្រកាសចេញនូវវត្តមាន smartphone model កំពូលជំនាន់ចុងក្រោយរបស់គេគឺស្ថិតក្នុងត្រកូល Magic Series គឺ Magic 5 Series អញ្ចឹងវាមានចំនួន3 model សម្រាប់ Magic 5 Series នៅឆ្នាំ2023នេះគឺ Honor Magic 5 Pro Magic 5 Ultimate ក៏ដូចជា Magic 5 5G ធម្មតាគឺមួយនេះបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយតែអំពីលក្ខណៈសម្បត្តិរបស់ Honor Magic 5ប៉ុណ្ណោះសម្រាប់ model ultimate ឬក៏អាធម្មតាគឺអត់និយាយទេដោយសារតែ model Magic 5 Pro នេះគឺវាជាប់ក្នុងតារាងទូរស័ព្ទដៃដែលមានកាមេរ៉ាល្អបំផុតក៏ដូចជាមានអេក្រង់ល្អបំផុតប្រចាំនៅក្នុងដើមឆ្នាំ2023នេះអញ្ចឹងនេះគឺជារូបរាងរបស់ Honor Magic 5 Pro នេះបងប្អូនគឺស្អាតមិនណយនោះទេហើយចំពោះផ្នែក material ខាងក្រៅរបស់ Honor Magic 5 Pro វាមានជម្រើសខ្នងពីរប្រភេទគឺខ្នងកញ្ចក់ប្រភេទកញ្ចក់ក្រើមនិងមួយទៀតជាប្រភេទខ្នងស្បែកសម្រាប់ model ពណ៌ទឹកក្រូចអញ្ចឹងរូបរាងរបស់វាគឺស្អាតបងប្អូនជាមួយកាមេរ៉ាខ្លួន 8.8 មីលីម៉ែត្រជាមួយទម្ងន់កាយ219ក្រាមមាន stereo speaker បាទអញ្ចឹងរូបរាងរបស់វាគឺស្អាតមិនសូវជាអាក្រក់ប៉ុន្មានទេមកល្មមមកលយតាក់ទាញមិនចាញ់ smartphone កំពូលផ្សេងផ្សេងនោះទេការ design របស់វាគឺទទួលយកបានបងប្អូនគឺទំនើបតាក់ទាញនិងស៊ីវិល័យជាមួយនឹងវត្ថុធាតុដើមលក្ខណៈ premium សម្រាប់ផ្នែកក្រង់ខាងមុខរបស់វាគឺកោងពេញកែមស្អាតជាមួយកែម bezel តូចៗបងប្អូនអញ្ចឹងអាក្រក់របស់វាគឺពេញកែមឡើង full តែម្ដងបងប្អូនគឺបំពាក់មកជាមួយអេក្រង់ប្រភេទ LTPO OLED ទំហំ 6.81 អ៊ីងកម្រិតបង្ហាញ resolution 2K និងមានល្បឿនអេក្រង់ refresh rate គឺ 120 Hz ឲ្យលឿនស្មូនអញ្ចឹងទៅបាទជាមួយនឹង 1000 លានពណ៌មានបច្ចេកវិទ្យា fingerprint under display គឺជា sensor ជំនាន់ថ្មីដែលធ្វើការ scan ដោះសារបានលឿនអញ្ចឹងអេក្រង់របស់វាគឺល្អបងប្អូនគឺលំដាប់កប់ផ្លោកគឺជាប់ឈ្មោះនៅក្នុងតារាង DxO Mark ជាទូរស័ព្ទដៃដែលមានអេក្រង់ល្អផុតគេតែម្ដងអញ្ចឹងវាស៊ីដាច់ iPhone ស៊ីដាច់ Samsung អីទៅទៀតសម្រាប់ផ្នែកអេក្រង់របស់វាគឺមហាសែនកប់ផ្លោកតែម្ដងចឹងសម្រាប់ផ្នែកអេក្រង់ខាងមុខរបស់វាគឺល្អញាក់ផ្លោកតែម្ដងឥឡូវយើងធ្វើការបែកខ្នងដោះខោដោះអាវជីកឲ្យជ្រៅទៅមើលអំពីគ្រឿងក្រើម៉ាស៊ីនខាងក្នុងរបស់វាវិញម្ដងអញ្ចឹងវាបំពាក់ជាមួយនឹងឈីបកំពូលជំនាន់ថ្មីមិនឲ្យចាញ់ទូរស័ព្ទដែលកំពូលផ្សេងនោះទេហើយវាដំណើរការជាមួយនឹង Android 13ស្របដោយ UI ប្រភេទ Magic OS 7ហើយកម្លាំងម៉ាស៊ីនរបស់វាគឺឈីបកំពូលជំនាន់ថ្មី Snapdragon 8 Gen 2 5G អញ្ចឹងទៅបាទអញ្ចឹងម៉ាស៊ីនរបស់វាគឺជាម៉ាស៊ីនលំដាប់កប់ផ្លោកវាបំពាក់មកជាមួយនឹង GPU ប្រភេទ Adreno 740ជំនាន់ថ្មីជាមួយ RAM ទំហំ12និង16 GB ហើយមាន storage ទំហំ256 GB និង512 GB ប្រភេទ UFS 4.0 ជំនាន់ថ្មីអញ្ចឹងម៉ាស៊ីនរបស់វាគឺលូន smooth កប់តែម្ដងហើយសម្រាប់ប្រព័ន្ធអាក្រក់ការពារខ្លួនគឺវាបំពាក់មកជាមួយនឹងប្រព័ន្ធអាក្រក់ការពារខ្លួនពេញលេញកម្រិត IP68 អញ្ចឹងបងប្អូនទាំងអស់គ្នានៅពេលដែលទិញវាហើយអាចយកទៅត្រាំទឹកលេងបាទចាក់ទឹកដោះគោចាក់កាហ្វេចាក់អីលេងបែបនេះបានគឺមិនចោតជាបញ្ហានោះទេហើយក៏មិនចូលដែរដោយសារតែវាមានអាក្រក់ការពារខ្លួនកម្រិតពេញលេញអញ្ចឹងវាអែមស្រែមសម្រាប់លក្ខណៈសម្បត្តិរបស់ smart
ូននេះគឺគេបំពាក់ជាមួយប្រព័ន្ធអាក្រក់ការពារខ្លួនគឺម៉ាកឥតខ្ចោះតែម្ដងបងប្អូនគឺ professional ដូចជា smartphone កំពូលរបស់ Samsung, Apple ឬក៏ Sony អីចឹងដែរអញ្ចឹងសម្រាប់ផ្នែកថ្មវិញវាបំពាក់ជាមួយថ្មទំហំធំបងប្អូនដល់ទៅ 5,100mAh ជាមួយល្បឿនសាកថ្ម 66W ឥឡូវយើងទៅនិយាយអំពីចំណុចក្តៅគគុកជាងគេធ្វើឲ្យ smartphone នេះល្បីល្បាញខ្លាំងគឺជាផ្នែកកាមេរ៉ាខាងក្រោយរបស់វាអញ្ចឹងវាបំពាក់ជាមួយនឹងកាមេរ៉ាដែលមានការ design លយបងប្អូនជាមួយកាមេរ៉ាខាងក្រោយចំនួន3គ្រាប់រង្វង់2ខាងក្រៅអញ្ចឹងការ design កាមេរ៉ារបស់វាគឺដូចជាត្រីកោណបងប្អូនគឺឆ្លោះគ្នាល្អខ្លាំងមែនទែនជាមួយនឹងកាមេរ៉ារបស់វាគឺជាកាមេរ៉ាជំនាន់ថ្មីរបស់ Sony និង Samsung ហើយមានទំហំ 50 megapixel ទាំង3គ្រាប់តែម្ដងអាចធ្វើការ zoom នឹងគឺដល់ទៅ 100 តង់បងប្អូនអាច zoom ដល់ឋានប្រច័ណ្ឌដូចជា Samsung ដូចជាអីអញ្ចឹងដែរអញ្ចឹងគឺសិតតែជាកាមេរ៉ាខ្លាំងហើយកាមេរ៉ាខាងមុខរបស់វាគឺទំហំ12 megapixel វាអាចថតវីដេអូកម្រិត 4K 60 frame ទាំងមុខនិងខាងក្រោយតែម្ដងអញ្ចឹងគឺជាចំណុចដែលខ្លាំងបងប្អូន smartphone នេះហើយវាជាប់ក្នុងតារាង DxO Mark ជា smartphone ដែលមានកាមេរ៉ាល្អបំផុតបងប្អូនគឺលើស iPhone លើស Samsung អីទាំងអស់បងប្អូនវាធាក់ Huawei Mate 50 Pro ទម្លាក់ក្ពាកមកនៅលេខ2អញ្ចឹង spec កាមេរ៉ារបស់វាមើលទៅធម្មតាប៉ុន្តែសមត្ថភាពគឺមិនធម្មតានោះទេបងប្អូនគឺមិនធម្មតាពិតមែនវាអាចយកឈ្នះជាមួយនឹង Huawei Mate 50 Pro អញ្ចឹងមិនដែលមានក្រុមហ៊ុនណាយកឈ្នះជាមួយនឹង Huawei បាននោះទេបងប្អូនប៉ុន្តែមួយនេះគឺឆ្នះជាមួយ Huawei តែម្ដងហើយការពីដើមឆ្នាំ2022មុននេះ Honor Magic 4 Pro Ultimate ក៏ធ្លាប់ជាប់ជា smartphone កាមេរ៉ាល្អបំផុតដែរអញ្ចឹង2ឆ្នាំជាប់គ្នាបងប្អូន Honor ជាប់លេខ1ទាំង2ឆ្នាំបាទពិតជាមិនធម្មតាមែន Honor ឥឡូវគឺស្ទុះខ្លាំងបងប្អូនអញ្ចឹងគុណភាពកាមេរ៉ារបស់វាគឺពិតជាមិនធម្មតានោះទេវាអាចយកឆ្នះ iPhone Samsung Huawei បានហើយគឺពិតជាខ្លាំងមែនទែនសម្រាប់ smartphone មួយនេះអញ្ចឹងនេះគឺជារូបភាពមួយចំនួនដែលគេថតចេញពី smartphone Honor Magic 5 Pro នេះបងប្អូនអញ្ចឹងទាំងយប់ទាំងថ្ងៃគឺឲ្យដាច់ដំណេចបានច្បាស់ទាំងកលัวទាំងពួកអីគឺច្បាស់បងប្អូនទើបវាអាចឆោតជា smartphone ដែលមានកាមេរ៉ាល្អបំផុតនៅលើតារាង DxO Mark អញ្ចឹងទាំងនេះគឺជាលក្ខណៈសម្បត្តិរបស់ Honor Magic 5 Pro មួយនេះបងប្អូនឃើញថាវាលយមែនទែនហើយចំពោះជម្រើសពណ៌របស់វាគឺមានចំនួន5ពណ៌ឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសគឺសិតតែពណ៌ស្អាតស្អាតនិងលយលយខ្លាំងមានដូចជាពណ៌ខ្មៅពណ៌រៀងខៀវពណ៌បៃតងក៏ដូចជាពណ៌ត្រាវនិងពណ៌អរេងឬក៏ពណ៌ទឹកក្រូចអញ្ចឹងអាពណ៌អរេងក្នុងស្បែកនេះគឺពិតជាស្អាតខ្លាំងបងប្អូនមើលទៅគឺទាក់ទាញខ្លាំងមែនទែនខ្ញុំជីកជាមួយនឹងអាពណ៌នេះបងប្អូនបើមើលទៅគឺស្ដៀងជាមួយនឹង Huawei Mate 50 Pro តែម្ដងគឺស្ដៀងគ្នាខ្លាំងខុសតែកាមេរ៉ា13 14តែប៉ុណ្ណោះអញ្ចឹងទាំងនេះគឺជាលក្ខណៈសម្បត្តិរបស់វាបងប្អូនមើលទៅគឺវាជា smartphone កំពូលដែលមានកាមេរ៉ាគេហៅថា Gold Camera គឺល្អខ្លាំងជាប់នៅលើតារាង DxO Mark គឺជា smartphone កំពូលដែលមានកាមេរ៉ាល្អបំផុតហើយចំពោះតម្លៃថ្លៃបណ្ដាការរបស់វានៅលើទីផ្សារប្រទេសចិនគឺតម្លៃខ្ទង់$790ហើយសម្រាប់ម៉ូដែល Global អាចមានតម្លៃខ្ទង់8900ឡើងដល់1100អីចឹងទៅអញ្ចឹងតម្លៃនេះគឺមិនថោកប្រមាណទេបងប្អូនប៉ុន្តែ spec របស់វាគឺមិនអត់នោះទេវាដូចជាទូរស័ព្ទដែលកំពូលផ្សេងផ្សេងតែមានតម្លៃ$1000ជាងដែរបាទអញ្ចឹងគឺកាមេរ៉ាលំដាប់លេខ1ហើយបើសិនជាតម្លៃ700គឺវាមិនសមនោះទេបាទទាល់តែ1000ជាងមិនសមជាមួយនឹង spec និងលក្ខណៈសម្បត្តិក្នុងខ្លួនរបស់វាអញ្ចឹងតែនេះគឺជាលក្ខណៈសម្បត្តិក៏ដូចជា spec របស់ Honor Magic 5 Pro ហើយវាគឺជាទូរស័ព្ទដែលកំពូលដែលមានលក្ខណៈសម្បត្តិខ្លាំងកប់ជាមួយនឹងអេក្រង់ស្អាតនិងល្អបំផុតមួយហើយពិសេសជាងនេះទៅទៀតវាបំពាក់ជាមួយនឹងកាមេរ៉ាខាងក្រោយដែលល្អផុតលេខគឺជាប់ជាទូរស័ព្ទដៃកំពូលដែលមានកាមេរ៉ាល្អបំផុតស៊ីដាច់ Huawei Samsung ឬក៏ iPhone អីអស់លីងតែម្ដងអញ្ចឹងវីដេអូរបស់ខ្ញុំក៏គ្មានអីនិយាយច្រើនទៀតដែរបងប្អូនទាំងអស់គ្នាស្រឡាញ់អត់បើសិនជាបងប្អូនជា Fan Owner មានលុយចង់ទិញបងប្អូនអាចធ្វើការទិញបានសម្រាប់ទូរស័ព្ទដៃមួយនេះដោយសារទៅ spec របស់វាគឺសិតតែកប់កប់ទាំងអស់គឺទិញប្រើគឺប្រកាសជាមិនខកម្ដងទេអញ្ចឹងវីដេអូរបស់ខ្ញុំក៏សូមធ្វើការបញ្ចប់ត្រឹមនឹងដែរហើយមុននឹងចប់បងប្អូនទាំងអស់គ្នាកុំភ្លេច like ក៏ដូចជា comment និង subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទវិលវ៉ាន់ជាបន្តបន្ទាប់ទៀតបាយបាយ